លោកអ្នកនាងជាទីមេត្រីសូមចូលរួមអបអបសាទរលោកវង្សអេងត្រូវបានរាជរដ្ឋាភិបាលតែងតាំងជាអភិបាលស្រុកវាលវែងខេត្តពោធិ៍សាត់កាលពីថ្ងៃទី28ខែកញ្ញាឆ្នាំ2022កន្លងទៅនេះកញ្ញាសិរីរតធ្វើសេចក្តីរាយការណ៍អគុណលោកបូរ៉ាអង្គភាពទូរទស្សន៍អនឡាញ TNM ទើបនឹងទទួលបាននូវព័ត៌មានថ្មីៗមានអនុក្រឹត្យរបស់រាជរដ្ឋាភិបាលលេខ805អនុក្រតតស្ដីពីការតែងតាំងមន្ត្រីរាជការរាជរដ្ឋាភិបាលបានសម្រេចមេត្រា1តែងតាំងលោកវង្សអេងឋានន្តរស័ក្តិវរៈមន្ត្រីថ្នាក់លេខ2ជាអភិបាលនៃគណៈអភិបាលស្រុកវាវែងខេត្តពោធិ៍សាត់មេត្រា2បទបញ្ញត្តិទាំងឡាយណាដែលមានខ្លឹមសារផ្ទុយនឹងអនុក្រឹត្យនេះត្រូវទុកជានិរិករមេត្រា3រដ្ឋមន្ត្រីទទួលបន្ទុកស៊ីស្ដីការគណៈរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈរដ្ឋមន្ត្រីគ្រប់ក្រសួងប្រធានគ្រប់ស្ថាប័នដែលពាក់ព័ន្ធនឹងសម័យខ្លួនដូចមានឈ្មោះក្នុងមេត្រា1ខាងលើត្រូវទទួលបន្ទុកអនុវត្តអនុក្រឹត្យនេះតាមភារកិច្ចរៀងៗខ្លួនចាប់ពីថ្ងៃចុះហត្ថលេខាតទៅធ្វើនៅរាជធានីភ្នំពេញនៅថ្ងៃទី28ខែកញ្ញាឆ្នាំ2022ហត្ថលេខានឹងត្រានាយករដ្ឋមន្ត្រីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែន RA7 ស្ដែងចេញនៅភាពទាន់សម័យ